ជីវិតនេះມັນមានតម្លៃដូចដែលយើងគិតទេក៏ប៉ុន្តែវាមានតម្លៃច្រើនជាងយើងធ្លាប់គិតទៅទៀតមនុស្សខ្លះប៉ុនប្រមបណ្ដាយឲ្យពេលវេលាកន្លងហួសទៅដែលអត់ប្រយោជន៍ទេព្រោះពូកែជឿថាអ្វីគ្រប់យ៉ាងសត្តមានគុណតម្លៃរបស់វាចំណេញអ្នកខ្លះមិនធ្លាប់អង្គើចោលពេលវេលាព្រោះពូកែយល់ថាពេលវេលាគ្រប់វិធានទីនេះតែងតែមាននៃចំណេញរីឯអ្នកខ្លះឆ្លាប់ទៅថា បើពេលណាយើងមានក្តីស្រមៃយើងប្រើតែគ្រប់គ្រងវាមើលថៃវានឹងមិនអោយអ្នកណាយកវាទៅបើជឿពាក្យសម្ដីនេះនឹងធ្វើតាមវាក្នុងពេលមិនយូរប៉ុន្មានក្តីស្រមៃរបស់យើងក៏នឹងคล้ายទៅជាការពិតឡើងមកជាក់ជាមិនខាននោះឡើយ Price and Tracy បាននិយាយថានៅពេលដែលអ្នកចាប់ផ្ដើមធ្វើអ្វីដើម្បីអ្នកចូលចិត្តដល់ពិតប្រកາດអ្នកនឹងមិនដែរធ្វើការងារនេះនោះ នៅថ្ងៃផ្សេងនៅក្នុងជីវិតរបស់អ្នកឡាយការធ្វើអ្វីឲ្យរអ្នកចោះចិនវាគឺជាអត្តកម្មັງដ៏សំខាន់មួយដែលយើងនិយាយគ្នាពីអម្បាញ់មិញវិញដើម្បីទទួលបានជោគជ័យនៅក្នុងជីវិតມັນថាជោគជ័យផ្នែកហេរញ្ញវត្ថុជោគជ័យនៅក្នុងការកំណត់គោលដៅឬក៏អ្វីក្តៅចោះដែលវាសតតែជាផ្លែផ្កាការទទួលខុសត្រូវដ៏ចម្បងមួយរបស់អ្នកនៅក្នុងជីវិតនេះគឺការរកឃើញអ្វីឲ្យរអ្នកពេញចិត្តដល់ពិតប្រាកដហើយបានតែមានសមត្ថភាព ឬក៏ទេពកោសលពីធម្មជាតិពួកឯងអីបន្តមកប្រមូលកម្លាំងកាយចិត្តធ្វើការនៅក្នុងការងារនេះឲ្យបានល្អបំផុតបកគោដែលបានកសាងខ្លួនឲ្យคล้ายទេពកោសលឆ្នាំគឺជាអ្នកដែលបានរកឃើញវិស័យដែលជាចំណុចខ្លាំងចំពោះដូចជាសមត្ថភាពពីធម្មជាតិរបស់ពួកឯងថាអ្វីឲ្យពិតប្រាកដហើយពួកឯងក៏នឹងបណ្ដោះចន្ទ្យដើម្បីការងារនេះរហូតធ្វើឲ្យសម្រេចនៅអ្វីដែលគេចង់បានដល់ពិតប្រាកដ បុគ្គលឆ្នើមទាំងនោះភិក្ខ្រានពួកគេនិយាយថាពួកគេមិនដែលធ្វើការមួយថ្ងៃណាឡើយនៅក្នុងជីវិតរបស់ពួកគេអ្នកត្រូវរកឲ្យឃើញវិស័យដែលអ្នកមានចំណុចចិត្តបំផុតគឺជាការងារក៏ដូចជាវិស័យដែលធ្វើអ្នកចាប់អារម្មណ៍ខ្លាំងបំផុតនិងដុតដ้ามជាប់នៅក្នុងអារម្មណ៍របស់អ្នកបំផុតដែលវាគឺជាចំណង់ចំណុចចិត្តពីធម្មជាតិនៃទេពកោសលក៏ដូចជាសមត្ថភាពពិសេសរបស់អ្នកនោះឯង នៅពេលរិញ្ញៈកំពុងធ្វើអ្វីរិញ្ញៈពេញចិត្តនៅក្នុងការងារអ្នកហាក់ដូចជាមានសេចក្តីសុខមានធមពលនិងមានគណនិតជាបន្តបន្ទាប់នៅក្នុងការធ្វើអ្វីមួយដែលអ្នកធ្វើបានល្អបំផុតនេះគឺជាសំណួរមួយសម្រាប់អ្នកប្រសិនបើអ្នកឈ្នះប្រាក់1លានដុល្លារនៅថ្ងៃស្អែកដែលពុំអាចចាំដល់បង់ពិនតើអ្នកនឹងបន្តធ្វើអ្វីតើអ្នកកំពុងតែធ្វើនៅក្នុងពេលបច្ចុប្បន្ននេះទេនេះគឺជាសំណួរដ៏សំខាន់បំផុតវាគឺជាការសួរដ៏ងាយងៀ នៅអ្វីដែលអ្នកនឹងធ្វើបសិនបំណាក់មានពេលវេលាលុយកាក់សំលុំគ្រប់គ្រាន់ទៅតាមអ្វីដែលអ្នកត្រូវការនឹងបំណាក់មានសេរីភាពនៅក្នុងការជ្រើសរើសការងាររបស់អ្នកអ្នកក៏បានសាងខ្លួនឯងឲ្យទៅជាបុគ្គលឆ្នើមបសិនបើពួកគេបានឆ្នាំប្រាក់មួយលានដុល្លារពួកគេក៏នឹងនៅតែបន្តធ្វើអ្វីដែលពួកគេកំពុងតែធ្វើនាពេលបច្ចុប្បន្ននេះជានិច្ចពួកគេគ្រាន់តែធ្វើវាឲ្យកាន់តែល្អប្រសើរឡើងនៅក្នុងកម្រិតដែលខ្ពស់ជាងមុនប៉ុណ្ណោះក៏ប៉ុន្តែ ពួកគេពេញចិត្តចំពោះការងារនោះជិះខ្លាំងពួកគេក៏នឹងមិនដែរគិតចង់បោះបង់ឬក៏លាឈប់ពីវានោះដែរគុណភាពនៃជីវិតរបស់អ្នកក៏នឹងត្រូវបានកំណត់ដោយការតាំងចិត្តរបស់អ្នកដើម្បីអត្តមភាពដល់មូហមាត់มันសំខាន់ថាការងាររបស់អ្នកគឺជាអ្វីនោះឡើយចូលតាំងចិត្តតាំងតពីថ្ងៃនេះតទៅដើម្បីធ្វើឲ្យវាឲ្យបានល្អបំផុតនៅអ្វីដែលអ្នកធ្វើចូលកំណត់ក៏ដែរសម្រាប់ខ្លួនឯង ដើម្បីខ្លាយតែជាមនុស្សនៅក្នុងចំនួនមនុស្ស10%ដែលអាចធ្វើបានឡបំផត់នៅក្នុងចំណេញឯកទេសរបស់គេជាដើមបកក៏ដែលត្រូវបានចុកចៃស្ទើរតែទាំងអស់នៅក្នុងជីវិតពួកគេទាំងនោះសន្តែត្រូវស្គាល់នៅក្នុងលេខគណដែលສະແດງគ្នាថាពួកគេគឺជាមនុស្សដែលមានសមត្ថភាពគ្រប់បំផត់នៅក្នុងវិស័យរបស់ពួកគេជីវិតរបស់អ្នកនឹងប្រសាឡើងនៅពេលណាដែលអ្នកនឹងប្រសាឡើងដែរនេះគឺជាពំនោលរបស់ជីមរ៉ុន ដែលកត់បានពោលនៅក្នុងសិភ័យយុទ្ធសាស7ប្រការដើម្បីភាពស្រុកស្ដំនោះឯងហើយអ្នកអាចប្រសាឡើងដោយគ្មានដែនកំណត់ទេអ្នកអាចធ្វើឲ្យជីវិតរបស់អ្នកកាន់តែប្រសាឡើងដោយគ្មានដែនកំណត់បានយ៉ាងផ្ក្ដប្រកាសការសម្រេចចិត្តរបស់អ្នកដើម្បីធ្វើជាមនុស្សពូកែនៅក្នុងកម្រិតកម្ពូលនៅឲ្យវិញអ្នកធ្វើដើម្បីខ្លាយទៅជាមនុស្សតិចតភាគរយទេនៅក្នុងវិស័យឯកទេសរបស់អ្នកវាគឺជាចំណុចផ្លាស់ប្ដូរនៅក្នុងជីវិតអ្នក វិរគឺជា master key ដ៏សំខាន់ដើម្បីចុកជ័យដ៏ធំធេងហើយវាក៏ជាមូលដ្ឋានគ្រឹះនៅក្នុងការឲ្យតម្លៃលើខ្លួនឯងការគោរពខ្លួនឯងនិងមោទនភាពនៅក្នុងកម្រិតដ៏ខ្ពស់បំផុតនៅពេលរិះអ្នកជាមនុស្សពួកកាយកម្រិតកម្ពុជានៅអ្វីដែលអ្នកធ្វើអ្នកក៏នឹងមានអារម្មណ៍ល្អចំពោះខ្លួនឯងការធ្វើជាមនុស្សដែលមានអត្តមភាពក៏នឹងជាឥទ្ធិពលមកលើបុគ្គលលក្ខណៈទាំងមូលរបស់អ្នកនិងគ្រប់សัมพันធភាពរបស់អ្នកជាមួយនឹងបុគ្គលដទៃ អ្នកក៏នឹងមានអារម្មណ៍ធម៌សេចក្តីសុខនិងមានមោទនភាពនៅពេលដែលអ្នកដឹងថាអ្នកគឺជាកម្ពុជាមនុស្សនៅក្នុងវិស័យរបស់អ្នកនេះគឺជាសំណួរដ៏សំខាន់បំផុតមួយដែលអ្នកក៏បៃសួរនិងឆ្លើយសម្រាប់បជីពរបស់អ្នកតើចំណេញដ៏សំខាន់ជាអ្វីហើយប្រសិនបើខ្ញុំអភិវឌ្ឍវានឹងធ្វើវាឲ្យកាន់តែប្រសើរឡើងនិងឲ្យផលជាវិជ្ជមានមកលើជីវិតរបស់ខ្ញុំដែរទេអ្នកត្រូវតែតន្ទឹងសួរខ្លួនឯងនៅសំណួរនេះឲ្យបានចប់ជាប្រចាំ អ្នកមិនអាចធ្វើជាមនុស្សប្រកបដោយអវ័យគ្រប់យ៉ាងទេតែអ្នកអាចកំណត់ចំណីមួយដើម្បីជួយអ្នកបានច្បាស់បំផុតហើយបន្តមកដាក់ចាត់ដាក់កាយនៅក្នុងការអភិវឌ្ឍនៅចំណីនោះចូលកំណត់វាគឺជាគោដៅកំណត់ពេលវេលាធ្វើផែនការហើយព្យាយាមអភិវឌ្ឍវាដើម្បីคล้ายទៅជាមនុស្សកំពូលនៅក្នុងផ្នែកនោះត្រូវចាំថាពេលវេលារបស់អ្នកគឺជារឿងសំខាន់ពេលវេលារបស់ម៉ោងរាល់នីតិគឺស័ក្តិតែជាឱកាសដែលធ្វើអ្នក អាចចាប់ផ្ដើមអភិវឌ្ឍខ្លួនคล้ายទៅជាមនុស្សគំរូបានជែមធូដឺបាននិយាយថាខ្ញុំធ្វើការងារកាន់តែឆ្ងន់ប៉ុណ្ណាខ្ញុំទទួលបានសំនាងកាន់តែច្រើនប៉ុណ្ណោះដែរត្រូវចាំថាអ្វីដែលអ្នកត្រូវតែអភិវឌ្ឍឲ្យបានជាប្រចាំនោះនៅពេលដែលអ្នកផ្លាស់ប្ដូរការគិតនោះអ្នកក៏នឹងផ្លាស់ប្ដូរនូវជំនិះនៅពេលដែលអ្នកផ្លាស់ប្ដូរនូវជំនិះអ្នកក៏នឹងផ្លាស់ប្ដូរនូវក្តីសង្ឃឹមនៅពេលដែលអ្នកផ្លាស់ប្ដូរក្តីសង្ឃឹម នោះជីវិតរបស់អ្នកក៏នឹងផ្លាស់ប្ដូរអកបកេតីយារបស់អ្នកនៅពេលរិញផ្លាស់ប្ដូរអកបកេតីយានោះអ្នកក៏នឹងផ្លាស់ប្ដូរមេយាតរបស់អ្នកនៅពេលរិញផ្លាស់ប្ដូរមេយាតនោះគណៈនឹងផ្លាស់ប្ដូរនៅទង្វើនៅពេលរិញផ្លាស់ប្ដូរនៅទង្វើនោះជីវិតរបស់អ្នកក៏នឹងផ្លាស់ប្ដូរទៅតាមនោះដែរបើសិនបើយើងព្យាយាមគិតឬធ្វើអ្វីងប់ក្រឡាណាមួយគ្ន្លែងយើងមុខជាជួបនឹងបញ្ហាដ៏ស្គន្ងងោដោយជាមិនផុតឡើយនៅក្នុងដំណើរជីវិត នៅតែធ្វើអ្វីដែលគ្មានគោលដៅច្បាស់លាស់ទោះបីជាប្រើពេលវេលាច្រើនជាងអ្នកដទៃយ៉ាងណាក៏ដោយក៏នៅតែធ្វើអ្វីពុំបានសម្រេចដែរទៅតែវិញបច្ច័ន្ទរបស់យើងទោះធ្លីມັນងៀករេມັນរេរេចសម្ប័យតែប្រើពេលវេលាទៅតិចតួចក៏នៅតែអាចຈັດការរឿងរ៉ាវបានល្អៗនៅក្នុងជីវិតបានដែរនៅពេលរិះផ្លាស់ប្ដូរទង្វើនោះជីវិតរបស់អ្នកក៏នឹងផ្លាស់ប្ដូរយុទ្ធសាស្ត្រនៃការផ្លាស់ប្ដូរជីវិតគឺយើងមានកាតារួមផ្សំជាច្រើន ដែលសັດតើជាផ្នែកមួយដែលសំខាន់ដែលជួយឲ្យជីវិតរបស់អ្នកមានការផ្លាស់ប្ដូរទីមួយការកំណត់គោលដៅជីវិតគ្មានគោលដៅប្រៀបដូចជាជីវិតនៅក្នុងទីងងឹតជីវិតរបស់មនុស្សយើងបើគ្មានការកំណត់ទិសដៅឬក៏ផែនការជីវិតនោះទេនោះជីវិតរបស់យើងក៏នឹងតែតាល់និងមិនបានសម្រេចអ្វីទាំងអស់ដែលធ្វើឲ្យខាតពេលវេលាយ៉ាងច្រើននៅក្នុងជីវិតការដែលធ្វើអ្វីដែលគ្មានគោលដៅ ធ្វើឲ្យជីវិតរវល់គ្មានការរីចម្រើនហើយជនកាលធ្វើជីវិតជុំនឹងការបរាជ័យដ៏ធ្ងន់ធ្ងរថែមទៀតផងដូច្នេះដើម្បីជិះវៀងនូវបញ្ហាទាំងអស់នេះយើងត្រូវតែកំណត់គោលដៅជីវិតដើម្បីឲ្យបានច្បាស់ថាត្រូវធ្វើអ្វីទៅទីណាដើរទៅតាមផ្លូវណាហើយត្រូវមានអ្វីខ្លះដើម្បីបានទៅដល់គោលដៅដែលនឿយការដែលជីវិតមានគោលដៅច្បាស់លាស់ធ្វើឲ្យជីវិតឆាប់សម្រេចទៅតាមដំណងប្រាថ្នា ធ្វើឲ្យយើងអាចកែលម្អនិងតម្រង់ទិសដៅជីវិតជាប់ជាប្រចាំធ្វើជីវិតរបស់យើងដើរទៅលើផ្លូវត្រឹមចនិចទោះបីជាពេលខ្លះដំណើរជីវិតរបស់យើងមានការជៀតយ៉ាវក៏ដោយចោះវាប្រសារជាងលឿនតែខុសផ្លូវហើយនេះហើយការកំណត់គោលដៅជីវិតវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ដើម្បីឲ្យយើងមានផែនទីជីវិតធ្វើជីវិតមានភាពជោគជ័យនិងស្រេចនៅអ្វីតាមដែលយើងចង់បាន បកគោទាំងឡាយឯណោះដែលអាចអភិវឌ្ឍខ្លួនឲ្យคล้ายទៅជាបកគោឆ្នើមគឺជាមនុស្សដែលសែនពូពៀនៅក្នុងការធ្វើការដោះធុនធ្ងន់និងពិបាកដើម្បីគោលដៅរបស់ពួកគេពួកគេចាប់បានធ្វើការមុនពួកគេធ្វើការធុនជាងហើយពួកគេចាក់ចេញពីក្រៅការងារក្រោយគេពួកគេសាងកេរឈ្មោះខ្លួនឯងនៅក្នុងឋានៈជាមនុស្សដែលធ្វើការធុនម្នាក់នៅក្នុងវិស័យរបស់ពួកគេអ្នកត្រៃធ្វើការខ្សែសមងមួយសប្តាហ៍ដើម្បីរស់ គ្រប់យ៉ាងដែលលើសពី40ម៉ោងគឺដើម្បីភាពជោគជ័យបុគ្គលម្នាក់ធ្វើការត្រឹមតែ40ម៉ោងហើយម៉ោងធ្វើការជាមធ្យមនៅក្នុងមួយសប្តាហ៍នេះស្ទើរតែ35ម៉ោងអ្នកកណ្ដឹងធ្វើការដើម្បីតែមិនរស់អ្នកនឹងមិនដែល rich ចម្រើនទៅមុខទេអ្នកនឹងមិនដែលទទួលបានជោគជ័យផ្នែកហេរញ្ញវត្ថុដ៏ធំធេងទេអ្នកនឹងមិនដែលទទួលបានការគោរពក្នុងការឲ្យតម្លៃពីសហការីរបស់អ្នកនោះទេអ្នកកណ្ដឹងតែងតែធ្វើការ ជាមជ្ឈម40ម៉ោងជាប្រចាំនៅក្នុងមួយសប្តាហ៍ក៏ប៉ុន្តែរមោមកដំណាក់ធ្វើលើកពី40វាគឺជាការវិនិច្ឆ័យរបស់ច្បាស់កលែតលើអនាគតរបស់អ្នកមែនទេតើអ្នកអាចប្រាប់ថាអ្នកនឹងទៅជាអវ័យ5ឆ្នាំខាងមុខបានយ៉ាងត្រឹមត្រូវដោយមើលទៅលើឋត្តាអ្នកធ្វើការលើកពី40ម៉ោងនៅក្នុងរៀងរាល់សប្តាហ៍ច្រើនប៉ុណ្ណាហើយគ្មានអវ័យមកចំនួនការធ្វើការកន្តីយូនិងធ្វើការកាន់តែធ្ងន់បាននោះឡើយ គេស្រាវជ្រៀតទៅគេបានរកឃើញថានៅអាមេរិកមនុស្សតែបានវិវត្តខ្លួនឲ្យคล้ายទៅជាអ្នកមានភាកចរានគេធ្វើការជិះមាត់សុំ59ម៉ោងក្នុងមួយសប្តាហ៍ពួកគេភាកចរានធ្វើការពី70ទៅ80ម៉ោងជាពិសេសនៅពេលដែលចាប់ផ្ដើមអាជីវកម្មពួកគេដំងពួកគេធ្វើការជិះមាត់សុំ6ថ្ងៃក្នុងមួយសប្តាហ៍ចិញ្ចឹម5ថ្ងៃនឹងធ្វើការដយូ បសំណិបណចង្ហាយទូរសាពទៅដល់មនុស្សដែលពួកគេដែលអាចធ្វើខ្លួនខ្ល្លៃទៅជាអ្នកមានអ្នកអាចហៅខ្សែទូរសាពការយាល័យមួយម៉ោងធ្វើការធម្មតានោះគេប្រកាសជាអាចលើកទូរសាពបានជាក់ជាមិនខានចាំថាការរៀនសូត្រអ្វីថ្មីៗគឺជាតម្រូវការដតេកទីបំផត់ដើម្បីទទួលបានជោគជ័យនៅក្នុងវិស័យអ្វីមួយហើយត្រូវតែដឹងឲ្យច្បាស់អំពីគោលដៅដឹងអំពីក្តីសបិនរបស់ខ្លួនឯង អ្នកត្រូវតែអនុញ្ញាតដោយខ្លួនឯងមិនក្តីសុវិនអនុញ្ញាតដោយខ្លួនឯងមានគណិតចេះស្រမာស្រមៃនិងគិតរវើររវីពីជីវិតនៃអ្នកចង់បាននឹងเจ้าរបស់នៅក៏ប៉ុន្តែពុំមែនជារវើររវីបែបចាស់នោះទេតែជារវើររវីបែបអ្នកមានគណិតសុទ្ធតិនិញយមប៉ូលគឺកោដៅជាការលិលិអសរនោះឯងបកគោឆ្នាំទាំងឡាយបានចាត់បណ្ដាំពីការស្រမာស្រមៃអវ័យដ៏ធំធេងនិងខុសផ្លែកពីអវ័យដែលពួកគេមាននៅក្នុងថ្ងៃនេះ តែអ្នកធ្លាប់ដឹងពីជំនឿមួយដែលគេជឿថាអ្នកត្រូវតែមានក្តីសបិនមួយបិអ្នកចង់ឃើញការពិតចូលស្រមៃថាអ្នកអាចធ្វើបានអ្នកអាចទទួលបានឬក៏ទៅជាអ្វីក៏បានដែរនៅក្នុងជីវិតរបស់អ្នកដែលគ្មានអ្នកកំណត់ទេឥឡូវនេះចូលស្រមៃថាអ្នកមានគ្រប់យ៉ាងតាមដែលខ្លួនត្រូវការមិនថាពេលវេលាការអប់រំប័ណ្ណពិសោធន៍មិត្តភក្តិតំណែងតំណងទុនធាននិងគ្រប់យ៉ាងផ្សេងទៀតហើយបអ្នកដឹងថា សកម្មភាពរបស់អ្នកគឺគ្មានដែនកំណត់នោះទេតែអ្នកចង់សាងជីវិតបែបណាសម្រាប់ខ្លួនឯងនិងគ្រោះសាររបស់អ្នកនាពេល5ឆ្នាំឬក៏10ឆ្នាំទៅមុខទៀតអ្នកអាចគិតអំពីអនាគតនេះគឺជាតិចនិចដ៏មានធម៌ពុលដែលបានអនុវត្តជាបន្តបន្ទាប់ដោយបុគ្គលឆ្នាំទាំងឡាយដែលកេះបានទទួលជោគជ័យដ៏ធំធេងវិធីកិតនេះគន់នឹងអាចផលយ៉ាងមិនគួរឲ្យជឿទៅលើចិត្តនិងឥរិយាបថរបស់អ្នកដែរតិចនិចនេះគឺវាដំណើរការថា ជាអាចធ្វើក្រុងការរបស់ខ្លួនអាយ5ឆ្នាំទៅមុខស្រមៃស្រមៃថា5ឆ្នាំទៅមុខទៅតែជីវិតរបស់អ្នកក៏នឹងទៅជាយ៉ាងណានៅក្នុងផ្នែកទាំងអស់តែនេះគឺជាអ្វីទៅដែលអ្នកកំពុងតែធ្វើតែអ្នកកំពុងតែទៅកន្លែងណាតើអ្នកកំពុងតែរកចំណូលបានប៉ុន្មានតើអ្នកមានលុយនៅក្នុងកុងធនាគារប៉ុន្មានជាដើមបង្កើតទស្សនៈថ្មីទស្សនៈវិស័យមួយសម្រាប់ខ្លួនអាយនេះពេលអនាគតទស្សនៈវិស័យនៃសុខភាពសេចក្តីសុខនិងភិមាមានបានរបស់អ្នកច្បាស់លាស់ប៉ុណ្ណា អ្នកក៏នឹងឆ្លိုးទៅរកជំងឺកាន់តែចាប់រហាស់ហើយវាក៏នឹងឆ្លိုးមករកអ្នកកាន់តែចាប់រហាស់បន្តអស់ដែរនៅពេលដែលអ្នកសាងរូបភាពនៅក្នុងចិត្តច្បាស់ពីគន្ល اية ដែលអ្នកកំពុងទៅនៅក្នុងជីវិតអ្នកក៏នឹងคล้ายទៅជាបុគ្គលវិជ្ជមានបុគ្គលដែលអាចបង្កើតកម្លាំងជំរុញចិត្តឲ្យខ្លួនឯងនិងមានការតាំងចិត្តកាន់តែខ្ពស់នៅក្នុងការធ្វើវាឲ្យคล้ายទៅជាការពិតអ្នកឈ្មោះថាបានធ្វើឲ្យភាពឆ្នៃប្រដិតពិធម្មជាតិរបស់អ្នកកាន់តែប្រសើរឡើង នឹងបានរកឃើញកំណត់ពីមួយទៅមួយដើម្បីជួយឲ្យទស្សនៈវិស័យរបស់អ្នកខ្លាយទៅជាការពិតអ្នករមែងមានទំនោរឆ្លុះទ្រោកទឹះដៅនៃក្តីសបិនការស្រមៃស្រមៃនិងទស្សនៈវិស័យដ៏ធំធេងសម្រាប់អ្នកចំណេញរាល់សកម្មភាពនៃការអនុញ្ញាតឲ្យខ្លួនឯងមានក្តីសបិនធំបានធ្វើឲ្យតម្លៃលើខ្លួនរបស់អ្នកកើនឡើងជុំវិញនិងយ៉ាងណាអ្នកពេញចិត្តក៏ដូចជាគ្រប់ខ្លួនឯងកាន់តែច្រើនឡើង វាទី5កំណត់ចំពោះខ្លួនឯងប្រសាឡើងនឹងបង្កានកម្រិតនៃជំនឿជាក់ទៅលើខ្លួនឯងកាន់តែខ្លាំងឡើងវាបង្កានកម្រិតនៃការគោរពខ្លួនឯងនិងសេចក្តីសក្ដិតខ្លួនរបស់អ្នកនេះគឺជាអវ័យមួយដែរសបិននិងទស្សនៈវិស័យបានដាស់ទឿននឹងចម្រាញ់អ្នកនៅក្នុងការធ្វើអវ័យមួយឲ្យបានល្អជាងដើមអ្នកត្រូវធ្វើពីមុននោះឯងអ្នកអាចចាប់ផ្ដើមដោយការសួរសំណួរមួយដូចនេះ តែខ្ញុំហ៊ានស្រមៃទៅលើអ្វីបងខ្ញុំដឹងថាខ្ញុំមិនអាចបរាជ័យទីនោះបសំណព្នាក់ត្រូវបានធានាថាទទួលជោគជ័យទៅលើកលใดនៅក្នុងជីវិតទោះបីជាធំឬក៏តូចក៏ដោយរយៈពេលខ្លីឬក៏វែងក៏ដោយតែវាជាអ្វីហើយតើអ្នកហ៊ានធ្វើវាទេតែកលដៅដ៏ធំបំផុតនៃហ៊ានស្រមៃគឺជាអ្វីបងអ្នកដឹងថាអ្នកមិនអាចបរាជ័យទីនោះចុះហ៊ានស្រមៃនិងកុំខ្លាចពីអ្វីសោះប្រវីគឺជាឆ្នាំទៅតើ ມັນថាជាអ្វីក៏ដោយចូលសរសេរវាហើយចាប់ផ្ដើមសម្ងាត់ស្រមៃនៅក្នុងចិត្តថាអ្នកបានស្រមៃក៏ដែរដល់ធម៌បំផុតដូចទៅហើយបន្ទាប់មកតลอดមកគិតអំពីស្ថានភាពបច្ចុប្បន្នរបស់អ្នកនេះវិញតើអ្នកបានធ្វើអ្វីខ្លះហើយដើម្បីឈានទៅដល់កន្លែងដែលអ្នកចង់ទៅដល់បិទប្រកាសតើអ្នកបានធ្វើជំហានអ្វីខ្លះហើយឲ្យរីកចម្រើនទៅមុខតើអ្នកបានផ្លាស់ប្ដូរអ្វីខ្លះហើយនៅក្នុងជីវិតអ្នកតើអ្នកបានចាប់ផ្ដើមបោះបង់អ្វីខ្លះហើយតើអ្នកហ៊ានធ្វើការងារជាមួយនឹងនរណាខ្លះហើយ ត ann ះនឹងដែលធ្វើការជាមួយនឹងនារាខ្លះហើយបើជីវិតរបស់អ្នកល្អផ្លាស់ប្ដូរទៅគ្រប់ទិដ្ឋភាពវាក៏នឹងមើលទៅដូចជាល្អມັນថាជាអ្វីក៏ដោយដែលអ្នកនឹងធ្វើឬក៏ធ្វើខុសពីមុនចូលចាត់តុកទាំងនេះគឺជាជំហានទី1នៃការផ្លាស់ប្ដូរចូលស្រមៃដាច់ស្រ័យនឹងធ្វើឲ្យហាក់ដូចជាការមានធនីដលល្អក៏យ៉ាងដូចនៅឯងត្រូវចាំថាការហ៊ានស្រមៃធំគឺជាចំណុចចាប់ផ្ដើមនៃការសម្ប្រេចគោដៅគោដៅ ໃນអ្វីគ្រប់យ៉ាងក៏ដូចជា கோ ដៅផ្នែកເຮຣັຍຍະວັດທະរបស់ນີ້មូលហេតុຈំបອງមួយដែលមនុស្សຈະຊ្រານປະມານຕະໂຕຈົກໄຈផ្នែកເຮຣັຍຍະວັດທະព្រោះພວກເគេມັນເຫັນສລະໄມຈິດລັດຖផលພວກເគេມັນໄດ້ພິຈາລະນາຖືວຽເຕພວກເគេມັນໄດ້ຈັບດາມພວກເគេបន្តຖືເໄວដណ្ដែដណ្ដែទៅលើផ្នែកເຮຣັຍຍະວັດທະຈម្លາຍទៅលើອໄວគ្រប់ຢ່າງដែលພວກເគេមានຫາຈម្លາຍຊ្រານຈຶ່ງພວກເគេຮົບບານຕະທຽດກໍປະន្តែໃນເພរະນະຈັບດາມເຫັນສລະໄມປີຈົກໄຈផ្នែកເຮຣັຍຍະວັດທະ អ្នកចាប់តាមផ្លាស់ប្តូរវិធីដែលអ្នកមើលឃើញខ្លួនអ្នកក្នុងជីវិតអ្នកអ្នកនឹងចាប់ផ្ដើមមើលអ្វីមួយដែលខុសពីមុនធ្វើបន្តិចម្ដងៗបន្តិចម្ដងៗរហូតទាល់តែទຶកដានដើមនៃជីវិតរបស់អ្នកបានផ្លាស់ប្តូរទៅកាន់ទីដកប្រសារការឃើញសរម័យដ៏ធំធេងគឺជាចំណុចចាប់ផ្ដើមនៃជោគជ័យផ្នែកហេរញ្ញវធុគឺដូចជាការសាងខ្លួនឲ្យទៅជាបុគ្គលឆ្នើមរបស់អ្នកនៅឯងត្រូវចាំថាបុគ្គលដែលមានគោលដៅច្បាស់លាស់នឹងធ្វើដំណើរយ៉ាងរលូន ច្បាប់បីតាកាតធ្វើដំណើរកលើផ្លូវរដិបកដៅចោះមនុស្សដែលគ្មានកលដៅក៏នឹងធ្វើដំណើរកដោយលំបាកតោកយ៉ាសម្បីតាកាតធ្វើដំណើរកលើផ្លូវដ៏រលងស្រិលក៏ដៅចោះយកការស្រមៃចិញ្ចពីការរើរវាយហើយធ្វើវីឲ្យកាន់តែច្បាស់លាស់និងសើ្វេសៀទៅជាកលដៅជាក់លាក់ប្រហែលជារបស់គំហេងដអាចារ្យនៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សនេះគឺថាអ្នកនឹងคล้ายទៅជាអ្វីដែលអ្នកគិតគ្រប់ពេល មិនដួលដល់ទៅជោគជ័យកាត់ពីកុលដៃរបស់ពួកគេគ្រប់ពេលជាលទ្ធផលពួកគេរមែងស្ពត់រកុលដៃហើយកុលដៃរបស់ពួកគេរមែងស្ពស់មករកគេដែរមិនថាអ្នកកាត់អំពីអ្វីក៏ដោយគ្រប់ពេលវាក៏នឹងខាយទីជាការពិតនៅក្នុងជីវិតអ្នកបើមិនបអ្នកកាត់នយ័យនិងសម័យឃើញពីកុលដៃរបស់អ្នកអ្នកត្រូវមានទំនោរត្រកាសសម្រាប់វាកាន់តែចរើននិងកាន់តែឆាប់រហ័សជាងមនុស្សធម្មតាដែលពួកគេរមែងកាត់និងនយ័យតែពីការប្រួយបារម្ភ នឹងបញ្ហារបស់ពួកគេគ្រប់ពេលវេលានោះឯងជំនាញដ៏សាមញ្ញ7នេះដែលអាចធ្វើដើម្បីស្កលស្គលដែររបស់ខ្លួនឯងដ៏ច្បាស់លាស់ជំនាញបឋមសម្រាប់ចិត្តដ៏ច្បាស់លាស់អំពីអ្វីដែលអ្នកចង់បាននៅក្នុងផ្នែកនេះមួយនេះមួយនៃជីវិតអ្នកជាពិសេសនៅក្នុងផ្នែកហេរញ្ញវត្ថុរបស់អ្នកមនុស្សជាតិច្រើនពំដែធ្វើដូចនេះទេបន្តមកសសេរកូនឯងរបស់អ្នកឲ្យបានច្បាស់លាស់ហើយជាក់លាក់បំផុត រឿងអចារ្យបានកាត់ឡើងរវាងក្បាលនឹងដៃរបស់អ្នកនៅពេលរយៈកំពុងតែសរសេរអំពីកុលដៅជីវិតរបស់អ្នកលោកឯងបន្តមកកំណត់ពេលវេលាដែលចេះលាក់សម្រាប់កុលដៅនីមួយៗចូលកំណត់ពេលវេលាជាដំណាក់កាលតូចៗបសិនបើកុលដៅនោះគឺជាកុលដៅធំល្មមចូលធ្វើខ្លួនឯងតម្រង់ទៅចំកុលដៅធ្វើបញ្ជីនៃអ្វីគ្រប់យ៉ាងដែលអ្នកគិតថាអ្នកនឹងធ្វើដើម្បីបានសម្បらいកុលដៅនីមួយៗនោះនៅពេលអ្នកគិតឃើញអំពីកំណត់ថ្មី ចូលសរសីវាបំផាមទៅលើបញ្ជីរបស់អ្នករហូតតលទវាពេញរៀបចំបញ្ជីរបស់អ្នកទៅជាផ្នែកការទៅជាសកម្មភាពកំណត់ពីអវយរៈត្រីធ្វើមុននិងអវយរៈត្រីធ្វើក្រោយទៅតាមលំដាប់នៃភាពសំខាន់កំណត់ពីអវយដែលសំខាន់ខ្លាំងបំផុតនិងអវយដែលមិនសូវសំខាន់នោះឯងបន្ទាប់មកចាប់ផ្ដើមប្រតិបត្តិសកម្មភាពទៅតាមផ្នែកការដែលអ្នកគ្រងទុកដោយភ្លាមៗមិនបងអង្ងយឺវាគឺជារឿងដែលគួរផ្ជាផ្អើណាដែលថាកលដៃ ក៏ដូចជាផែនការល្អៗជាច្រើនម្លេះបានសម្រេចទេព្រោះទៅការបញ្ញាពេលក៏ដូចជាការអូសអនឡាញនេះគឺជាចំណុចដ៏សំខាន់នោះគឺថាធ្វើអ្វីជ្រៀងរាល់ថ្ងៃដែលនាំត្រកូលដៅដ៏សំខាន់បំផុតរបស់អ្នកការតាំងចិត្តនៅក្នុងការធ្វើសកម្មភាពនេះក៏នឹងធ្វើឲ្យអ្នកទទួលជោគជ័យដល់ធំធេងបំផុតទៅលើអ្វីមួយដែលអ្នកតាំងតាំងចិត្តថានឹងធ្វើវាឲ្យបានសម្រេចចូយយកករណីមួយសញ្ញាហាយសសេរ ي នៅចំណងជើងជាអសត់ដុតខ្មៅធកូលដៅ នៅផ្នែកខាងលើប្រភេទនៃកណ្ដាស់ដែលបំពេញថ្ងៃខែនេះបន្តមកសសៃបញ្ជីនៃ10កោដដែលរិះអ្នកចង់បាននៅ12ខែក្រោយចូលសសៃកោដដែររបស់អ្នកនិកាយបច្ចុប្បន្នភាពហើយហាក់ដូចជាវាមួយឆ្នាំកន្លងផុតទៅហើយធ្វើវិយហាក់ដូចជាអ្នកបានសម្រេចកោដដែរនោះរួចទៅហើយចូលចាប់ផ្ដើមសសៃកោដនៃមួយនៃមួយជាមួយពាក្យថាខ្ញុំដើម្បីបញ្ជាក់ថាវិយគឺជាកោដរបស់អ្នកផ្ដាល់ តាមរយៈការធ្វើបញ្ជីនិតគោដៅរបស់អ្នកសម្រាប់ឆ្នាំក្រោយអ្នកកំណត់ខ្លួនឯងឆ្លួតទៅរកក្រុមដែលពិសេសមួយដែលមានមនុស្សត្រឹមតែ3%ប៉ុណ្ណោះនៅក្នុងសង្គមរបស់យើងការប៉ុតដ៏អាក្រក់បំផុតនោះគឺថាមនុស្ស97%មិនបានបានធ្វើបញ្ជីនិតគោដៅទេពេញមួយជីវិតរបស់ពួកគេរកពេលរយៈធ្វើបញ្ជី10គោដៅហើយចូលពិនិត្យមើលបញ្ជីនេះឲ្យលម្អិតរួចហើយសួរសម្ដៅដល់សំខាន់ថាតើ គោដៅណាមួយនៅលើបញ្ជីរបស់ខ្ញុំសម្រេចតើវានឹងហុចផលនិងប៉ះពាល់ជាវិជ្ជមានមកលើជីវិតរបស់ខ្ញុំទេมันថាចម្លាយនៃសំណួររបស់ខាងលើនេះគឺជាអ្វីកណ្ដោចចុះគូរង្វង់នៃគោដៅនេះ حاجه ចិត្តទុកវាគឺជាគោដៅទី1និងសំខាន់បំផុតសម្រាប់អ្នកនាពេលអនាគតរបស់ឯងចូលកំណត់ពេលវេលាធ្វើផែនការសកម្មភាពទៅតាមផែនការរបស់អ្នកធ្វើឲ្យគ្រប់យ៉ាងរាល់ថ្ងៃដើម្បីនាំឈ្មោះទៅរកគោដៅនេះ ចាប់បានពីថ្ងៃនេះទៅចូលគិតនឹងនយោបាយអំពីកុលដៅនៅក្រូពែលគិតនឹងនយោបាយអំពីជំនាញផ្សេងផ្សេងជាច្រើនដែលអ្នកអាចធ្វើដើម្បីកុលដៅនោះคลายទៅជាការពិនលំហាត់នេះក៏នឹងជំរុញវិញ្ញាណបង្កើតភាពច្នៃប្រឌិតបង្កើនធមពលនិងបើបបង្ខំសាសក្រានពលដ៏ធំធេងសម្រាប់អ្នកនៅក្នុងការធ្វើវាឲ្យคลายទៅជាការពិនវីលៀមហានលីស្បាននយោយថាខ្ញុំគឺជាអ្នកគ្រប់គ្រងជីវិតរបស់ខ្ញុំ ខ្ញុំគឺជាអ្នកកំណត់ចោគចិត្តាជីវិតផ្ទាល់ខ្លួនរបស់ខ្ញុំអ្នកឯងខែអ្នកក៏ត្រូវតែតាំងចិត្តឲ្យបានច្បាស់ថាអ្នកគឺជាអ្នកគ្រប់គ្រងជីវិតខ្លួនឯង100%ចូកកម្ដោះសាឬក៏ស្ дый បន្តុទម្លាក់កំហុសពីបញ្ហាបរាជ័យទៅលើអ្នកដទៃកុំស្ дый បន្តុពីអ្វីមួយនៅក្នុងជីវិតរបស់អ្នកនៅពេលរយៈពេលប្រតិះនៅទូមណ្ដងកុំរីក៏អ្នកដទៃចំពោះអ្វីមួយដែលបានឧបដិគឡើងអ្នក ត្រូវតែ responsible ចំពោះខ្លួនឯងបើចឹងប่មានអ្វីមួយនៅក្នុងជីវិតដែលมันสบายចិត្តគឺវាអาศ័យទៅលើអ្នកទេនៅក្នុងការផ្លាស់ប្ដូរអ្នកគឺជាអ្នកទទួលខុសត្រូវទាំងស្រុងនោះឯងជីមរ៉ុនបាននិយាយថារាល់ការកំណត់គោលដៅມັນថាគោលដៅនោះគឺជាគោលលាយអ្វីក៏ដោយចុះវាពិតជាមានអត្ថប្រយោជន៍ជាពលកមកលើជីវិតរបស់យើងគ្រប់គ្នាគ្រប់ទស្សនវិជ្ជានៃជីវិតរបស់បុគ្គលគ្រប់រូបរੂមមានទាំងភាពជោគជ័យ ប្រាជ្ញចំណូលគណន័យធន ieg ាជីវភិមសូមបីតែអត្តិតច្រើកដៅចោះគឺវាប្រសារជាងមុនឆ្ងាយប្រសិនបើយើងមានគោដៅដែលជាក់លាក់និងគោដៅច្បាស់លាស់សម្រាប់ខ្លួនឯងចិមរុនបានបញ្ថែមថាដោយសារតែខ្ញុំមានចំណើថាការកំណត់គោលដៅគឺកត្តាមានឥទ្ធិពលមកលើជីវិតខ្ញុំយ៉ាងសម្បើមដូច្នេះហើយខ្ញុំនឹងចំណាយពេលច្រើនបំផុតដើម្បីរៀបរាប់អំពីការកំណត់គោដៅជីវិតរបស់មនុស្សម្នាក់ៗ ទេសតេក្រាមអត្តពលនៃកត្តាជាច្រើនកត្តាមួយនៅក្នុងចំណោមកត្តាទាំងអស់នោះគឺបរិយាកាសពោលគឺកន្លែងដែលយើងកំពុងតែរស់នៅឪពុកម្ដាយរបស់យើងសាលារៀនដែលយើងចូលរៀនមិត្តភ័ក្ដិដែលយើងរាប់អានទាំងអស់នេះគឺសត្តជាអត្តពលមកលឺយើងជាបល្ល័កយើងក៏អាចផ្លាស់ប្ដូរដោយសារតែកត្តាមួយចំនួនទៀតដែលមានអត្តពលមកលឺជីវិតដែរគឺព្រឹត្តិការចិត្តឧទាហរណ៍សង្គ្រាមអាចប៉ះពាល់នៅផ្លូវចិត្ត នឹងស្មារតីរបស់យើងបានវិជ្ជាឬអវិជ្ជាក៏អាចផ្លាស់ប្ដូរជីវិតរបស់យើងបានហើយទីបំផុតវាក៏能ទៅកំណត់លទ្ធផលនៃការប្រឹងប្រែងទាំងអបាលម័នរបស់យើងនោះហ្នឹងហើយជាຕົວយ៉ាងយើងមានមោទនភាពឬបែរជាគ្មានមោទនភាពចំពោះខ្លួនឯងទៅវិញនៅពេលដែលជោគជ័យអ្វីមួយក៏ប៉ុន្តែនៅក្នុងចំណោមកត្តាដែលមានឥទ្ធិពលទាំងអស់នោះគឺគ្មានកត្តាណាដែលជួយឲ្យជីវិតរបស់យើងល្អប្រសើរ ជាការកំណត់កោដៅនឹងក្តីសបិននោះឡាយក្តីសបិនគឺជាការសមសម័យដែលចង់រស់នៅក្នុងជីវិតមួយដែលខ្លួនឯងចោទចិត្តដូច្នេះនៅពេលដែលយើងអនុញ្ញាតឲ្យសបិនទៀងយើងទៅមុខពេលនោះវាក៏能បណ្ដាលឲ្យយើងភ្លឺស្វែងតើដោយកំណត់ឆ្នៃប្រដថ្មីថ្មីដែលកំណត់ទាំងអស់នេះផ្ដាល់ឲ្យយើងនៅតាមពលដើម្បីចំណេះរាល់អุปសគ្គទាំងឡាយដែលរាំងស្ទះទៅដល់ការសម្រេចបំណងប្រាថ្នារបស់យើងនោះឯង ដើម្បីរំលាស់ធម្មពលឲ្យចេញមកក្រៅបានយើងត្រូវតែមានកំណត់ក្តីសម្បត្តិរបស់យើងឲ្យច្បាស់ជាទីបំផុតอนาคតមួយដែលមកច្បាស់លាស់មានធម្មពលតិចតូចណាស់ដើម្បីទាញយើងទៅមុកដូច្នេះដើម្បីសម្ដែងបំលងឲ្យខាន់ទៅបានដើម្បីឲ្យភ្នាក់ងារអនាគតប៉တ်ប្រកាសអាចទីអ្នកទៅមុកបានអ្នកត្រូវតែធ្វើឲ្យក្តីសម្បត្តិរបស់ខ្លួនចេញជាច្បាស់លាស់ជាអតីតបរមាយើងច្បាស់ជាប្រជុំមកជាមួយនឹងអនាគតមួយនៅក្នុងចំណងទី យើងអាចមានអនាគតមួយពោពេញទៅដោយ rich rey ព្រោះអ្វីអ្វីកាត់ឡើងដោយក្តីបំណងឬយើងអាចនឹងមានអនាគតមួយដែលពោពេញទៅដោយការថប់អារម្មណ៍ព្រោះអ្វីអ្វីគឺវាមិនដូចចិត្តសក្តិទេចាំមើលតើមានមនុស្សប៉ុន្មានអ្នកដែលមានអនាគតពោពេញទៅដោយការថប់អារម្មណ៍ប៉ុតណាស់មនុស្សភាគច្រើនមានអនាគតបែបនេះអ្នកប្រកបជាធ្លាប់ឃើញអនាគតបែបនឹងមិនខានគឺមានតែក្តីបារម្ភប៉ុណ្ណោះខាតអ្វីបដលទាំងអស់នេះមានការបារម្ភច្រើនម្ល៉េះ ក៏ប្រូតតែពួកគេពំបានចំណាយពេលដើម្បី design អនាគតរបស់ពួកគេទេភ្នាក់ច្រើនគេចំណាយពេលនៅក្នុងជីវិតដើម្បីព្យាយាមធ្វើឲ្យអ្វីដែលណរដីធ្វើបន្តិចម្ដងបន្តិចម្ដងទីបំផនគេកំណឹងដឹកนําជីវិតទៅតាមទស្សនៈនៃការយល់ឃើញរបស់បុគ្គលទេដូច្នេវាគ្មានអ្វីគួរឆ្ងល់ទេថាគេបារម្ភអីក៏បារម្ភយ៉ាងនេះព្រមមួយថ្ងៃមួយថ្ងៃគិតតែមើលមនុស្សជុំវិញដើម្បីខ្លួនគេធ្វើឲ្យអ្វីដែលខុសពីមុនផ្ទៃរបស់វិញ បកគលដែលមានកលដៅមានអនាគតពុពេញទៅក្តីសក្តីរីជរាជាបកគលដែលបាន design អនាគតឲ្យដោយទៅនឹងអវ័យដែលគេចង់បានឲ្យដោយទៅនឹងអវ័យដែលគេចង់ខ្លាយទៅជាពួកគេអាចមើលឃើញអនាគតរបស់ខ្លួនឯងតាមរយៈភ្នែកនឹងចិត្តហើយអនាគតនេះទៀតសោតមើលទៅគឺវាពិតជាសម្បើមណាស់សម្រាប់គេអនាគតស្ថិតនៅក្នុងអារម្មណ៍របស់ពួកគេជំនេចហើយវាខំប្រឹងទាញឲ្យពួកគេ ដែលຕະຫມុកយ៉ាងតន្ទឹមគ្នាទៅលើផ្លូវដ៏ត្រឹមទៅនោះឯងអនុភាពដែលកាត់ចែងពីការកំណត់ក៏ដែរបានច្បាស់លាស់ក្ដីស្បិនគឺវាអស្ចារណាស់ក៏ប៉ុន្តែត្រឹមតែក្ដីស្បិនគឺនៅមិនទាន់គ្រប់គ្រាន់ឡើយការស្រឡាញ់បាននៅគំរូក្នុងក្ដីស្បិនរបស់យើងគឺមិនទាន់គ្រប់គ្រាន់ទេដើម្បីសាងអនាគតដ៏ស្គមស្កៃក៏យើងត្រូវតែមានប្លង់ដែលបង្ហាញច្បាស់លាស់នៅជំហាននេះមួយនេះមួយដូចជាជំហានចាក់ឫឲ្យជាដើម ហើយ desa តែមូលហេតុនេះហើយទើបជីវិតរបស់យើងត្រូវការកោដៅនិងក្តីសបិនបន្ថែមມັນខុសពីក្តីសបិនច្បាស់លាស់ទេកោដៅដែលច្បាស់លាស់គឺប្រៀបបានទៅនឹងដែលឆក់អញ្ចឹងដែរកោដៅបែបនេះក៏នឹងទីណាយដើទៅមុខទៅតាមទិសដៅរបស់វាបើអ្នកកំណត់វាឲ្យកាន់តែច្បាស់លាស់បើយើងពីពោរនីបានកាន់តែល្អអ្នកគិតខំប្រឹងធ្វើការដើម្បីវាកាន់តែខ្លាំងនោះអ្នកក៏នឹងទៀងវាទៅមុខកាន់តែខ្លាំងហើយខ្ញុំជាចੋថា វាគឺជាច្បាប់មួយដែលគេហៅថាឧបសគ្គជីវិតដែលនិយាយយើងបងដាក់ដំណើរយើងទៅកាន់ភាពជោគជ័យមិនខានដូច្នេះអ្នកត្រូវតែមានដៃឆៈដ៏ខ្លាំងក្លាមួយដើម្បីជួយទាញអ្នកឲ្យដើរទៅមុខចំណិតដើម្បីអយល់អំពីសារៈសំខាន់នៃកោដៅចូលសម្លឹងមើលមនុស្សមួយភាកធំដែលរស់នៅក្នុងជីវិតដែលគ្មានកោដៅជាជាងចំណាយពេលដើម្បី design ជីវិតខ្លួនឯងបកគោលទាំងនេះរស់នៅទាំងវង្វេងដើម្បីកម្ដរជីវិតរបស់ខ្លួនឯងបន្ត ជារៀងរាល់ថ្ងៃពួកគេកាត់ខំប្រឹងប្រែងដើម្បីប្រយុទ្ធលករយចਿੰចាំជីវិតប្រយុទ្ធដើម្បីការទៅផ្ទះពំដែនដើម្បីខ្លឹមផ្សានៃជីវិត lain ដូច្នេះហើយវាគ្មានដើម្បីឆ្ងល់ទៀតទេដែលលោក0បាននិយាយថាមនុស្សជាតិច្រើនរសនៅក្នុងជីវិតដែលអស់សង្ឃឹមនោះឯងត្រូវចាំថាប្រសិនបើយើងមានកម្លាំងចិត្តគ្រប់គ្រាន់យើងអាចធ្វើរឿងអស្ចារ្យបានជាច្រើនលោកមានប្រាជ្ញាគ្រប់គ្រាន់ហើយក៏ប៉ុន្តែ លោកនៅមិនទាន់មានផលគ្រប់ក្រាន់នៅឡើយដូច្នេះអ្វីដែលយើងត្រូវធ្វើនោះគឺថាយើងត្រូវតែមានផលគ្រប់ក្រាន់ដើម្បីធ្វើឲ្យខ្លួនឯងមានក្តីស្រមៃដើម្បីធ្វើឲ្យខ្លួនឯងមានសុភមង្គលនៅពេលរយៈដងអ្វីរយៈចង់បានហើយអ្នកចង់បានវាខ្លាំងចិត្តពីបំផុតនោះអ្នកក៏នឹងរកឃើញមត្យោបាយដើម្បីសម្រេចវាមិនខានចម្លើយនោះគឺថាវិធីសាស្ត្រក៏ដូចជាដំណោះស្រាយដែលត្រូវកាលដើម្បីដោះស្រាយបញ្ហាវាក៏នឹងបង្ហាញខ្លួន ឲ្យអ្នកឃើញចាក់ជាមិនខាននោះឡើយត្រូវចាំថាយើងត្រូវតែមានក្តីសបិនអៃធំព្រោះក្តីសបិនតូចតាចធ្វើចិត្តរបស់យើងពុំមានកម្លាំងពេញលែងនោះឡើយសបិនតូចនិងសបិនធំក៏មានតាតស្ទូនឹងហាត់ដោយគ្នាក៏ប៉ុន្តែរង្វាន់នៃក្តីសបិនធំនោះគឺវាអស្ចារជាងកំរៀវនោះបែបមនុស្សដែលខ្លាចបរាជ័យជឿតែចុះគឺវាមិនស្រួលទេ អ្នកត្រូវតែក្លាហានបើទៅតាមក្តីសបិនរបស់អ្នកឱ្យចាប់ការធ្វើតាមក្តីសបិនរបស់ខ្លួនឯងគឺត្រូវប្រាស្រ័យក្តីក្លាហានដ៏សំគគួរក៏ប៉ុន្តែត្រូវប្រតិប្រธานដោយភាពឆ្លាតវៃអ្នកត្រូវសរសេរក្តីសបិនដែលចង់បានទាំងអស់តុកហើយរឿងអភូតហេតុក៏នឹងកើតឡើងជាជាមិនខាននោះឡើយអនាគតគឺជារបស់បកគោដែលជឿទៅលើភាពស្រស់ស្អាតនៃក្តីសបិនរបស់ពួកគេនោះឯង មនុស្សយើងប្រាប់ពេលផ្សេងផ្សេងនៅក្នុងការស្វែងរកក្តីសុវណ្ណឲ្យជួបហេតុដូច្នេះហើយចូលកុំចោះចាញ់ឲ្យសោះសូមអគុណចម្ពោះភក្តីភាពរបស់ប្រិមត្តសវនេកជនទាំងអស់ដែលបានគ្រប់ត្រូលនឹងការអាននេះតាំងតពីដើមរហូតដល់ចប់យើងនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តបន្តមកទៀតអានដើម្បីកម្មពុជា